ដេអូមួយនេះផ្ញើជូនអ្នកលក់ជាពិសេសដោយបងប្អូនទាំងអស់គ្នាដឹងហើយថាការលក់គឺសំខាន់ណាស់សម្រាប់អាជីវកម្មទាំងអស់មិនថាបងប្អូនជាម្ចាស់អាជីវកម្មឬក៏បងប្អូនជាអ្នកធ្វើទីផ្សារឬក៏អ្នកលក់ផ្ទាល់នោះទេការលក់គឺជាដង្ហើមក្នុងអាជីវកម្មទាំងមូលបើការលក់មានការរីកចម្រើននោះអាជីវកម្មរបស់បងប្អូនគឺមានចំនួនខ្ពស់អ្នកលក់ដូចគ្នាប្រសិនបើបងប្អូនជាអ្នកលក់ជំនាញនៃការលក់បានជួយឲ្យបងប្អូនរកចំណូលបានច្រើនជាងជំនាញផ្សេងៗមិនថាបងប្អូនលក់នៅក្នុងសេវាកម្មឬក៏លក់នៅក្នុងផលិតផលណាមួយនោះទេហើយនេះការចូលរួមរបស់ខ្ញុំនៅថ្ងៃនេះនឹងលើកឡើងអំពីចំណុចពិសេសៗនៅក្នុងការលក់មាន10ចំណុចដូចខាងក្រោមជំនាញទាំង10ដែលជួយអភិវឌ្ឍទៅលើការលក់នោះមានដូចជាទី1បងប្អូនត្រូវស្វែងយល់ឲ្យច្បាស់លាស់អំពីផលិតផលឬក៏សេវាកម្មរបស់បងប្អូនចំណេះដឹងនៃផលិតផលឬសេវាកម្មគឺមានសារៈសំខាន់ណាស់នៅក្នុងការលក់លក្ខណៈពិសេសរបស់សេវាកម្មឬក៏ផលិតផលរបស់បងប្អូននិងគុណតម្លៃផ្សេងៗដែលផ្ដល់ដោយសេវាកម្មឬក៏ផលិតផលបងប្អូនទៅកាន់អតិថិជនការស្វែងយល់ច្បាស់អំពីផលិតផលរបស់ខ្លួនគឺជាចំណែកមួយជួយជំរុញភាពទុកចិត្តទៅកាន់អ្នកទិញហើយនេះចំណុចទី1ដែលបងប្អូនត្រូវធ្វើក្នុងនាមជាអ្នកលក់មិនថាជាម្ចាស់អាជីវកម្មផ្ទាល់ឬក៏ជាអ្នកលក់នោះទេបងប្អូនត្រូវតែស្វែងយល់ឲ្យច្បាស់លាស់អំពីផលិតផលឬសេវាកម្មដែលខ្លួនមានតែនឹងត្រូវបំពេញជាអត្ថប្រយោជន៍និងគុណតម្លៃទៅកាន់អ្នកទិញចំណុចទី2អ្នកលក់ដែលពូកែគឺជាអ្នកលក់ដែលស្ដាប់ច្រើនជាងនិយាយអ្នកលក់ពូកែជាទូទៅពួកគាត់គឺជាអ្នកដែលមានជំនាញស្ដាប់ច្រើនជាងនិយាយពួកគាត់តែងតែស្វែងយល់អំពីតម្រូវការក្តីបារម្ភហើយនឹងចំណងចំណូលចិត្តរបស់អតិថិជនមុនពេលពួកគាត់ធ្វើបទបង្ហាញទៅកាន់អតិថិជននៅដំណោះស្រាយនៃសេវាកម្មឬក៏ផលិតផលរបស់គេដែលផ្តល់ជូនអតិថិជនហើយនេះពួកគាត់ត្រូវតែស្ដាប់ពីតម្រូវការត្រូវតែស្ដាប់អំពីក្តីបារម្ភឬក៏ចំណងចំណូលចិត្តណាមួយរបស់អតិថិជនទៅកាន់ពួកគេនៅចំណុចនេះជំនាញនៃការស្ដាប់ដោយយកចិត្តទុកដាក់សម្រាប់អ្នកលក់គឺសំខាន់ណាស់ទៅលើប្រតិបត្តិការនៃការលក់ចំណុចទី3គឺការកសាងទំនាក់ទំនងល្អជាមួយនឹងអតិថិជនបងប្អូនត្រូវដឹងថាអតិថិជនគឺតែងតែទិញនៅផលិតផលឬក៏សេវាកម្មណាមួយជាមួយអ្នកលក់ទាំងឡាយណាដែលផ្ដល់ទំនុកចិត្តនិងអារម្មណ៍ហើយនេះការកសាងទំនាក់ទំនងល្អជាមួយអតិថិជនគឺជាចំណុចបន្ថែមនៃការលក់វាគឺជាកត្តានៃការបង្កើននៅទំនុកចិត្តទៅកាន់អ្នកទិញឬក៏អតិថិជនរបស់បងប្អូនការកសាងទំនាក់ទំនងល្អគឺមានតាមរយៈការស្វែងយល់អំពីតម្រូវការរបស់អតិថិជនការស្វែងយល់អំពីសុខទុក្ខក្នុងការទិញរបស់អតិថិជននិងការស្វែងយល់អំពីបញ្ហារបស់អតិថិជនដែលពួកគាត់នឹងមកទិញផលិតផលឬសេវាកម្មរបស់យើងថាតើផលិតផលឬសេវាកម្មរបស់យើងនឹងផ្ដល់នូវដំណោះស្រាយអ្វីខ្លះទៅកាន់ពួកគាត់តាមរយៈយើងជាអ្នកលក់តាមរយៈការកសាងទំនាក់ទំនងជាមួយពួកគាត់ចំណុចទី4នៅក្នុងការលក់គឺការចេះបង្ហាញអត្ថប្រយោជន៍មុនការបង្ហាញនៅផលិតផលឬក៏ចំណុចផ្សេងៗនៅក្នុងផលិតផលឬក៏សេវាកម្មរបស់បងប្អូនជាអ្នកលក់ជំនួសឲ្យការរៀបរាប់អំពីលក្ខណៈផ្សេងៗរបស់ផលិតផលឬក៏សេវាកម្មរបស់បងប្អូនត្រូវតែចេះបង្ហាញអំពីអត្ថប្រយោជន៍ដែលអ្នកទិញនឹងទទួលបានថាពួកគាត់នឹងទទួលបានអ្វីខ្លះនៅពេលដែលពួកគាត់មកទទួលសេវាកម្មឬក៏ទិញផលិតផលរបស់បងប្អូនចំណុចកន្លែងនេះគឺចង់បង្ហាញអំពីតើសេវាកម្មឬក៏ផលិតផលរបស់បងប្អូនបានដោះស្រាយនៅបញ្ហាអ្វីខ្លះទៅកាន់អតិថិជនឬក៏នឹងអាចអភិវឌ្ឍនៃការរស់នៅរបស់ពួកគាត់ដោយចំណែកណាខ្លះបន្ទាប់ពីបងប្អូនជាអ្នកលក់បានបង្ហាញអំពីអត្ថប្រយោជន៍មុនទៅកាន់អ្នកទិញរួចហើយបងប្អូននឹងអាចបង្ហាញអំពី feature ផ្សេងៗទៅកាន់អតិថិជនដែល product ឬក៏សេវាកម្មរបស់បងប្អូនមានទៅកាន់ពួកគាត់អ្នកលក់ដែលពូកែឬក៏អ្នកដែលមានជំនាញលក់ពួកគាត់ច្រើនតែបង្ហាញនៅអត្ថប្រយោជន៍ផ្សេងៗមុនការបង្ហាញផលិតផលកន្លែងនេះគឺជាចំណុចពិសេសដូចគ្នានៅក្នុងប្រតិបត្តិការទៅលើការលក់មិនថាបងប្អូនលក់ជាសេវាកម្មឬក៏លក់ផលិតផលអ្វីមួយនោះទេចំណុចទី5នៅក្នុងការលក់គឺការ handle ទៅលើការបដិសេធដោយវិជ្ជាជីវៈក្នុងនាមជាអ្នកលក់នៅត្រង់ចំណុចនេះបងប្អូនជាអ្នកលក់ត្រូវតែស្វែងយល់អំពីមូលហេតុដែលនៅពីក្រោយនៃការបដិសេធរបស់អ្នកទិញហើយបងប្អូនត្រូវតែចេះបង្ហាញនៅដំណោះស្រាយណាមួយដែលអាចធានាទៅលើការទិញបន្ទាប់ពីអ្នក
ទិញក៏មានការស្ទាក់ស្ទើរនិងមានមូលហេតុនៃការបដិសេធមួយចំនួនទៅលើផលិតផលឬក៏សេវាកម្មរបស់ពួកយើងទៅកាន់ពួកគាត់ដោយក្រមសីលធម៌បង្ហាញពួកគាត់ដោយភាពជឿជាក់បង្ហាញពួកគាត់ដោយចិត្តត្រជាក់និងបង្ហាញពីដំណោះស្រាយផ្សេងៗទៅកាន់ពួកគាត់ដោយការគោរពជាទូទៅអ្នកទិញតែងតែមានចំណុចនៃការបដិសេធទៅលើការទិញហើយនេះក្នុងនាមយើងជាអ្នកលក់ផលិតផលឬក៏សេវាកម្មអ្វីមួយយើងត្រូវតែស្វែងយល់ឲ្យច្បាស់លាស់អំពីមូលហេតុនៃការទិញរបស់អតិថិជនថាហេតុអ្វីបានពួកគាត់មានចំណុចបដិសេធមួយចំនួនទៅលើការទិញមួយនេះហើយនេះបងប្អូនត្រូវតែចេះគ្រប់គ្រងទៅលើការបដិសេធនេះប្រកបទៅដោយក្រមសីលធម៌និងការគោរពទៅកាន់អតិថិជនកុំបង្ហាញអំពីភាពប្រឆាំងណាមួយទៅកាន់ពួកគាត់តាមរយៈមិនបង្ហាញនៅអត្ថប្រយោជន៍ឬក៏ដំណោះស្រាយណាមួយមុននឹងការបង្ហាញនៅភាពប្រឆាំងទៅកាន់ពួកគាត់អ្នកលក់ដែលពូកែតែងតែចេះគ្រប់គ្រងនៅការបដិសេធដោយវិជ្ជាជីវៈក្នុងនាមជាអ្នកលក់និងការផ្ដល់នៅទំនុកចិត្តទៅកាន់អតិថិជនតាមរយៈដំណោះស្រាយផ្សេងៗនៅក្នុងផលិតផលរបស់ពួកគេចំណុចទី6នៃជំនាញលក់ឬក៏ការលក់គឺការ follow up អតិថិជនមានការលក់ជាច្រើនត្រូវបានបាត់បង់ទៅវិញនៅត្រង់ចំណុច follow up នេះដោយសារតែអ្នកលក់ជាទូទៅមិនបាន follow up ទៅកាន់អតិថិជនរបស់ពួកគេនោះទេហើយនេះមិនថាអតិថិជនរបស់យើងគឺជាអ្នកទិញធម្មតាឬក៏អ្នកទិញដែលបំរុងនឹងទិញដែលយើងហៅថា lead ឬក៏ hot prospective នោះទេយើងត្រូវតែរក្សាទំនាក់ទំនងទៅកាន់ពួកគាត់គ្រប់ពេលវេលាដោយផ្ដល់នូវគុណតម្លៃនៃអត្ថប្រយោជន៍នៃសេវាកម្មឬក៏សេវាកម្មរបស់យើងឬក៏ផលិតផលរបស់យើងមិនថាមុនពេលលក់អំឡុងពេលលក់ឬក៏ក្រោយពេលលក់នោះទេចំណុចនេះគឺជាចំណុចក្តៅសម្រាប់អ្នកលក់ផលិតផលឬក៏សេវាកម្មណាមួយដែលគិតថាវាជារឿងសាមញ្ញចំណុច follow up ទៅកាន់អតិថិជនមិនថាមុនពេលលក់អំឡុងពេលលក់ឬក៏ក្រោយពេលលក់នោះទេវាគឺជាកត្តាសំខាន់បំផុតនៃការបិទការលក់និងការរក្សាទំនាក់ទំនងអតិថិជននៅចំណុចទី3យើងហៅថា be relationship នោះតើតោងទៅនឹងការ follow up គឺយើងមានច្រើនចំណុចតើតោងទៅនឹងការ calling តើតោងទៅនឹង appointment ផ្សេងៗ meeting invite ផ្សេងៗទៅកាន់អតិថិជនដែលជាចំណែកមួយជំរុញឲ្យអតិថិជនក៏មានភាពជឿជាក់និងទុកចិត្តមកកាន់យើងជាអ្នកលក់ហើយនឹងយើងអាចមានឱកាសក្នុងការភ្ជាប់ទំនាក់ទំនងអតិថិជនជាមួយនឹងសេវាកម្មឬក៏ផលិតផលរបស់យើងដែលយើងអាចបង្ហាញអំពីអត្ថប្រយោជន៍ឬក៏ feature ផ្សេងៗនៃផលិតផលរបស់យើងទៅកាន់គាត់អំឡុងពេលដែលយើង follow up ចំណុចទី7នៃការលក់គឺការបន្តនៃការអភិវឌ្ឍនិងការរៀនសូត្រនៅជំនាញលក់គ្រប់ពេលវេលាក្នុងនាមជាអ្នកលក់ឬក៏ជីវិតជាអ្នកលក់នៅក្នុងអាជីវកម្មណាមួយការអភិវឌ្ឍនិងការវិវត្តផ្សេងៗគឺជាចំណុចសំខាន់ដែលយើងត្រូវតែបន្តរៀនសូត្របន្តអភិវឌ្ឍបន្តអាប់ដេតវាសំខាន់ណាស់ក្នុងការដែលយើងស្វែងយល់អំពីនិន្នាការថ្មីៗស្វែងយល់អំពីបច្ចេកវិទ្យាថ្មីៗយើងស្វែងយល់អំពីវិធីសាស្ត្រថ្មីៗនៅក្នុងការលក់នោះដូចជាបច្ចេកវិទ្យាថ្មីៗដែលជួយទៅលើការលក់ដែលយើងហៅថា Digital Marketing ដែលយើងមានជំនាញផ្សេងៗដែលយកទៅដាក់នៅក្នុងប្រព័ន្ធ Digital ដែលជួយបានលឿនជំរុញនៃការផ្សព្វផ្សាយជំរុញនៃការលក់ទាំងនេះគឺជាចំណេះដឹងដែលអ្នកលក់ឬក៏ម្ចាស់អាជីវកម្មត្រូវការអាប់ដេតខ្លួនត្រូវការរៀនឲ្យទាន់សម័យកាលឲ្យទាន់តម្រូវការឬក៏ទាន់ជាមួយនឹងនិន្នាការនៃអ្នកប្រើប្រាស់ឬក៏អតិថិជនដែលកំពុងតែនៅលើឧបករណ៍ platform ណាមួយយើងត្រូវតែពំនាំនៅសេវាកម្មឬក៏ផលិតផលរបស់យើងនៅក្នុងទីតាំងឬក៏ platform ទាំងអស់នោះចំណុចទី8នៅក្នុងជំនាញលក់ឬក៏ការលក់គឺការចេះស្វែងយល់អំពីទស្សនវិស័យរបស់អ្នកទិញឬក៏អតិថិជននៅក្នុងនេះក្នុងនាមយើងជាអ្នកលក់ឬក៏ម្ចាស់អាជីវកម្មដែលលក់ផលិតផលឬក៏សេវាកម្មណាមួយយើងត្រូវតែចេះស្វែងយល់អំពីទស្សនវិស័យយើងត្រូវតែចេះវិភាគនៅនិន្នាការផ្សេងផ្សេងរបស់អតិថិជនដែលពួកគាត់មានចំណងចំណូលចិត្តបែបណាតើយើងត្រូវធ្វើអ្វីដើម្បីយល់ចិត្តឬក៏យល់ចិត្តពួកគាត់ដែលអាចយកផលិតផលឬក៏សេវាកម្មរបស់យើងទៅកាន់ពួកគាត់ឬក៏ដល់ដៃពួកគាត់បានយើងត្រូវចេះស្វែងយល់អំពីតម្រូវការរបស់ពួកគាត់ដែលធ្វើឲ្យយើងឆាប់រហ័សអាចនាំយកនៅផលិតផលឬក៏សេវាកម្មរបស់យើងទៅដល់ដៃពួកគាត់បានចំណុចទី9នៅក្នុងជំនាញលក់ឬក៏ការលក់នោះគឺយើងត្រូវតែចេះតស៊ូនៅក្នុងការលក់ប៉ុន្តែការតស៊ូនៅក្នុងការលក់នេះគឺប្រកបទៅដោយការ respectful ទៅកាន់អតិថិជនយ៉ាងណាមិញយើងមិនគួរធ្វើឲ្យអតិថិជនមានការខកចិត្តនោះទេអំឡុងពេលដែលយើងព្យាយាម
តស៊ូឲ្យអតិថិជនទិញនៅផលិតផលឬក៏សេវាកម្មរបស់យើងយើងត្រូវចេះស្វែងយល់អំពីព្រំដែននៃដែនកំណត់របស់អតិថិជនហើយនឹងការសម្រេចចិត្តរបស់អតិថិជនយើងត្រូវតែចេះគោរពនៅការសម្រេចចិត្តរបស់ពួកគាត់តែមិនមែនយើងធ្វើដោយការអោនលំទោនជ្រុលក្នុងន័យមួយថាលើកជើងអតិថិជនដែលធ្វើឲ្យអតិថិជនមើលមកថាយើងជាអ្នកលក់មួយដែលចូលចិត្តលើកជើងពួកគាត់ហើយធ្វើឲ្យពួកគាត់មិនបានចាប់អារម្មណ៍ទៅលើផលិតផលឬក៏អត្ថប្រយោជន៍នៃផលិតផលឬក៏សេវាកម្មរបស់យើងដែលនឹងពំនាំនឹងផ្ដល់ទៅឲ្យពួកគាត់នោះទេហើយមួយចំណុចទៀតនៅក្នុងចំណុចនេះយើងក៏មិនគួរធ្វើជាអ្នកលក់ដែលមិនគោរពអ្នកទិញនោះដែរជាពិសេសអ្នកលក់នៅក្នុងផលិតផលថ្លៃថ្លៃដូចជារថយន្តមាសពេជ្រឬក៏នៅក្នុងក្រុមហ៊ុនដែលមានលក់នៅផលិតផលឬក៏សេវាកម្មថ្លៃថ្លៃយើងមិនគួរដើរតួជាអ្នកលក់ដែលមិនគោរពទៅកាន់អតិថិជនក្នុងរូបភាពណាមួយនោះទេនៅក្នុងសង្គមយើងគឺមានអ្នកលក់មួយចំនួនជាពិសេសដែលលក់នៅក្នុងផលិតផលថ្លៃថ្លៃគឺមិនបានផ្ដល់នៅតម្លៃឬក៏ការគោរពទៅកាន់អតិថិជនតាមរយៈការស្លៀកពាក់តាមរយៈនៅសាច់ឈាមពណ៌សម្បុររបស់អ្នកទិញនៅចំណុចនេះវាជាចំណុចខ្វះខាតខ្លាំងបំផុតសម្រាប់អ្នកលក់មិនថាអ្នកលក់ក្នុងម្ចាស់អាជីវកម្មខ្លួនឯងផ្ទាល់ឬក៏អ្នកលក់ក្នុងបម្រើក្នុងក្រុមហ៊ុនណាមួយនោះទេយើងត្រូវចាំថាការគោរពអតិថិជនដែលស្វែងយល់អំពីការសម្រេចចិត្តស្វែងយល់អំពីដែនកំណត់ស្វែងយល់អំពីតម្រូវការស្វែងយល់អំពីបញ្ហាដែលពួកគាត់កំពុងតែជួបប្រទះហើយគាត់មានវត្តមានមកកាន់ផលិតផលឬក៏សេវាកម្មឬក៏ showroom ឬក៏ក្រុមហ៊ុនរបស់យើងគឺពួកគាត់ចង់បាននៅភាពល្អប្រសើរបានពួកគាត់មកហើយដូចនេះអ្នកលក់ដែលมันមានការគោរពឬក៏មើលទៅកាន់អតិថិជនដែលទៀបជាងខ្លួនជាពិសេសអ្នកលក់ដែលលក់នៅផលិតផលថ្លៃថ្លៃណាមួយតែងតែលក់มันបានជោគជ័យនោះទេនៅពេលដែលអ្នកលក់ទាំងអស់នោះមានគំនិតបែបនេះនិងអេរីយ៉ាបាត់បែបនេះចំណុចទី10នៃជំនាញលក់ឬក៏ការលក់ឬក៏យុទ្ធសាស្ត្រនៅក្នុងការលក់នោះគឺការចេះស្ដាប់នៅ feedback ត្រឡប់មកវិញរបស់អតិថិជនឬក៏ក្រុមការងារឬក៏មិត្តរួមអាជីពនៅក្នុងវិស័យលក់ដូចគ្នាចំណុចនេះក្នុងនាមយើងជាអ្នកលក់យើងត្រូវតែស្វែងយល់អំពីការឆ្លើយតបទាំងវិជ្ជមាននិងអវិជ្ជមានរបស់អតិថិជនមកកាន់ផលិតផលឬក៏សេវាកម្មរបស់យើងហើយយើងក៏ត្រូវតែរៀនអំពីចំណុចខ្វះខាតទាំងគុណសម្បត្តិនិងគុណវិបត្តិរបស់យើងទាំងអស់តាំងពីអ្នកដែលជោគជ័យឬក៏អ្នកបរាជ័យហើយនៅតែបន្តនៅអភិវឌ្ឍនៅជំនាញលក់ជារៀងរហូតជារៀងប្រចាំត្រីមាសប្រចាំឆមាសប្រចាំឆ្នាំឬក៏ទៅតាមនិន្នាការនៃសេដ្ឋកិច្ចនិងសង្គមដែលស័ក្តិសមជាមួយនឹងសេវាកម្មឬក៏ផលិតផលរបស់យើងហើយនេះចំណុចនៃការស្ដាប់នៅការឆ្លើយតបនៅ feedback មកវិញគឺជាចំណុចសំខាន់ដែលជាចំណែកមួយជួយឲ្យយើងអភិវឌ្ឍនៅផលិតផលឬក៏សេវាកម្មយើងបន្តនៅចំណុចខ្វះខាតជាចុងក្រោយសូមអរគុណចំពោះបងប្អូនទាំងអស់គ្នាជាពិសេសអ្នកលក់តលតែម្ដងឬក៏ម្ចាស់អាជីវកម្មជាមួយនៃការស្ដាប់នៃការចែករំលែកនៃវីដេអូមួយនេះសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានភាពរីកចម្រើននៅក្នុងការងារនិងការរកស៊ីសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អទាំងអស់គ្នាអរគុណច្រើនជម្រាបលា